សាធុទាំងនេះគឺជាខ្សែអត្ថសម្លេងព្រះធម៌កាសែតទី11ចំហៀងទី2មុខញោមប៊ុនលីឥឡូវមិនបាច់ឲ្យគាត់លឺឧទាហរណ៍អញ្ចឹងហៅនិយាយជាមួយញោមណានិយាយជាមួយញោមញោមណានិយាយមួយញោមអូកវិញម្ដងហៅហៅមួយញោមប្រធានហៅត្រឹមត្រូវហៅហៅអញ្ចឹងឧទាហរណ៍ណាម្នាក់យកនេះឲ្យយាយប៊ុនលីហងគេលែងហៅញោមប៊ុនលីបាត់ខាងក្រោយហៅអញ្ចឹងអញ្ចឹងបើញោមអូគាត់គាត់ឆ្លាតគាត់ប៉ាន់អាត្មាបានណាអ្នកលោកនឹងអត់ស្មោះត្រង់ទេអត់អត់មានហៅពីក្រោយដូចហៅពីមុខទេតែអញទៅបាត់ហៅយាយអ៊ូក៏លើណាអាហ្នឹងគេអាចប៉ាន់យើងបានអញ្ចឹងសូម្បីតែយើងមិនបាននិយាយឲ្យម្ចាស់ខ្លួនគេលើក៏ប៉ុន្តែហាក់បីដូចជាប្រកាសឲ្យអ្នកថ្មីដែលកំពុងស្ដាប់ហ្នឹងដឹងថាយើងយ៉ាងម៉េចយើងល្អតែនឹងមុខដូចគ្នាណាដូចគ្នាប្រកាសប្រាប់គេអញ្ចឹងអញ្ចឹងរៀនរៀននិយាយណារៀននិយាយហើយទន្ទឹមគ្នានឹងការដែលយើងនិយាយទៅបានល្អណាសភាពចិត្តរបស់យើងហ្នឹងគឺវាកាន់តែស្ងប់ហើយមានមេត្តាហ្នឹងកាន់តែច្រើនណាការស្និទ្ធស្នាលការដែលមានមេត្តាហ្នឹងក៏វាកាន់តែចម្រើនហើយប៉ុន្តែមនុស្សដែលអត់មានមេត្តាយើងស្ដាប់តែពាក្យហៅដឹងហៅថាម៉េចនិយាយថាម៉េចណាហៅដាច់ដាច់សាច់អីហ្នឹងក៏មិនដឹងថាមេត្តាយ៉ាងម៉េចបញ្ចេញទម្លាប់របស់ខ្លួនមកយ៉ាងណាក៏អញ្ចឹងទៅវាកាលពីការវឹកហាត់ហ្នឹងញាតិញោមមេរៀនពធហ្នឹងកុំគិតអីអានេះមេរៀនពធផ្សេងឯខ្ញុំហៅគ្នាផ្សេងតែហៅអត់ចិត្តចុះណាហៅគ្នាអត់ចិត្តទេឬក៏មានមានណាមានតើអញ្ចឹងវាមិនមែនហៅមួយម៉ាត់ណាដោយការអត់ចិត្តទេហើយបើសិនជាអត់ចិត្តណាយើងហៅមិនអត់ដូចដេកលក់អីដែលមានចិត្តដែរតែចិត្តធ្លាក់ចុះកាន់ប្រវាំងអីហៅអីអត់តែចិត្តគិតបានហ្នឹងគឺវាប្រព្រឹត្តទៅនៅក្នុងជាវនៈវិថីហើយណាតែគិតហៅអ្នកនេះអ្នកនោះណានឹងពាក្យសរសើរយើងចូលចិត្តគ្រប់គ្នាហ្នឹងចូលចិត្តណាមិនបាននិយាយថាអជាមួយហ្នឹងក៏វាត្រូវការអាហ្នឹងណាប៉ុន្តែវាមានមនុស្សច្រើនទៀតដែលចូលចិត្តសរសើរនឹងមុខអញ្ចឹងដែរទាំងអាត្មាហ្នឹងក៏ធ្លាប់អញ្ចឹងដែរសំបីឃើញតែញោមណាមានការប្រព្រឹត្តមិនសមអីហ្នឹងមានហ៊ានទៅនិយាយណាញោមឯងកុំធ្វើអញ្ចឹងអីចេះចេះបាទណាមានតែនៅតែសម្ដីផ្អែមអីចឹងធម្មតាមិនដឹងគេទៅធ្វើម៉េចណានិយាយឲ្យវាលើសហ្នឹងឬក៏ទៅហែកយ៉ាងម៉េចបើមនុស្សភាកច្រើនមិនចូលចិត្តឲ្យគេនិយាយពាក្យអាក្រក់មិនចង់ឲ្យគេនិយាយថាខ្ញុំហ្នឹងនៅអាក្រក់ម្ល៉េះនិយាយទូនាទីវាបានត្រឹមតែប៉ុណ្ណឹងណាបានត្រឹមថាណែនាំឲ្យល្អហើយនិយាយពាក្យធម្មតាអញ្ចឹងណាចឹងបានជាយើងត្រូវតែឆ្លោះកញ្ចក់ដោយខ្លួនឯងរៀងរៀងខ្លួនណាណាហើយបើបានដាក់កាយដាក់ចិត្តដាក់ពាក្យសម្ដីថាបើមានខុសតោះអីឲ្យប្រាប់ផងទៅអាហ្នឹងវាចេះតែហ៊ានប្រាប់ហើយយើងមិនបានប្រាប់ផងទៅប្រាប់គេហ្នឹងបានតែគេសប្បាយចិត្តណាណាដូចដូចពេលភិក្ខុបវរណាចេញវសាថាសង្ឃំផន្ទេបវារេមិទិដ្ឋេនវេសតេនវេបរិសង្គាកាយវេជាដើមប៉ុណ្ណឹងប្រែថាសូមបវរណាសង្ឃចំពោះលោកម្ចាស់សូមលោកម្ចាស់ជួយមើលកំហុសខ្ញុំណាទោះបីឃើញខ្ញុំដោយភ្នែកក្តីឬក៏ធ្លាប់ឮខ្ញុំនិយាយមិនពីរោះមានការខុសតោះដោយប្រការណាណាបានឮគេថាឬក៏បានឮមកពីណាថាខ្ញុំយ៉ាងម៉េចឬក៏លោកម្ចាស់រង្គៀសថាខ្ញុំនឹងវាធ្វើមិនសមដោយប្រការណាខ្ញុំកាលណាសូមបវរណាសូមឲ្យជួយប្រាប់ណាហើយដល់តែប៉ុណ្ណឹងលោកហ៊ានប្រាប់ហ្នឹងនឹងលោកគ្នាលោកឯណាបើវិន័យហ្នឹងវាមិនដែលមានជាមួយញាតិញោមពុទ្ធបរិស័ទអីទេអញ្ចឹងហើយបានជាបុរាណហ្នឹង នាំយើងឲ្យដល់ត្រៃសរណគមហ្នឹងឲ្យថ្វាយខ្លួនពាក្យថាថ្វាយខ្លួនហ្នឹងដើម្បីឲ្យព្រះសាសនាហ្នឹងទូនមានបានឲ្យល្អក្នុងបរតនត្រ័យហ្នឹងមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃកាសែតមួយនេះគឺនិយាយច្រើនអំពីបញ្ហាទាក់ទងនឹងការប្រព្រឹត្តណាតែវាមិនដាច់អំពីព្រះធម៌ទេយើងធ្វើអ្វីៗត្រូវឲ្យនៅក្នុងសតិសម្បជញ្ញៈណាត្រូវឲ្យនៅក្នុងការដឹងខ្លួនណាដឹងខ្លួនថាទៅចម្រើនដែរឬទេណាពីមួយថ្ងៃទៅមួយថ្ងៃអាយុយើងកាន់តែច្រើនណាអាយុកាន់តែច្រើនសូមឲ្យសេចក្តីល្អក្នុងសន្តានចិត្តនឹងចម្រើនតាមអាយុផងសូមឲ្យសេចក្តីចេះដឹងនៅក្នុងរឿងជីវិតនឹងចម្រើនតាមអាយុផងណាកុំអាងថាអូយអាគុយវាបាក់ផ្លាកអាហ្នឹងវាអញ្ចឹងមែននឹងឯងក៏ប៉ុន្តែវានៅពេលឱកាសប៉ុណ្ណាយើងប្រឹងប្រែងដែលថាប្រឹងប្រែងហ្នឹងវាទល់តែវាផ្សារភ្ជាប់នឹងការប្រព្រឹត្តណាបើសិនជាទុកបញ្ហាធัวហ្នឹងផ្សេងទេពេលរៀនបានខ្ញុំរៀនហើយពេលខ្ញុំជេរខ្ញុំជេរអាហ្នឹងពេលខ្ញុំជេរខ្ញុំមានខ្ញុំរៀនឯណាអញ្ចឹងហ៎ពេលខ្ញុំថាឲ្យគេអាហ្នឹងមិនមែនពេលខ្ញុំរៀនធัวឯណាពេលខ្ញុំរៀនធัวមានខ្ញុំថាណាមិនបាច់កុំដោះអញ្ចឹងណាតែក្រែងរៀនធម៌អើរៀនមែនតើហើយរៀនជេរអញ្ចឹងអាជេរតែពេលអត់រៀនតើណាឆ្លើយអញ្ចឹងអត់មានរួចខ្លួនទេណាគ្មានបានយកធម៌ទៅទុកស្អីទេណាគឺវាអត់ធម៌នឹងឯងមានបានយកធម៌ឯណាទៅទុកបើសិនជាបានយកធម៌ទៅទុកវាឃើញធម៌វាលែងខឹងបាត់ហើយតាមពិតគឺអត់បានឃើញធម៌នឹងឯងណាបានធម៌ឯណាទៅទុកបើសិនជាបានកាន់ធម៌នឹងយកទៅទុកខឹងកើតដែរចិត្តតែថាហ្មងណានឹងជំវិញជីវិតយើងនឹងឯងណាពាក្យសរសើរពាក្យអីអីហ្នឹងគឺថាត្រូវតែមានពិចារការពិចារណាច្រើនណាញាតិញោមដើម្បីកុំឲ្យការដែលយើងសិក្សាទៅដូចអត់បានឃើញចម្រើនអីសោះអានឹងត្រូវតែសង្កេតពិនិត្យមើលទាំងនៃការតំណាក់តំណងជាមួយមនុស្សជាមួយសាមណៈជាមួយអីអីហ្នឹងចឹងបានសភៅអាត្មាសរសេរហ្នឹងមកថាត្រូវតែប្រើគំនិតបញ្ញាឲ្យច្រើនជាងជំនឿទៅបានល្អណានឹងព្រោះការជឿហ្នឹងវាអាចជឿខុសបញ្ញត្តិទុកចិត្តពេកណាវានាំឲ្យបង់ចិត្តទុកចិត្តទៅលើបុគ្គលពេកវានាំឲ្យបង់ចិត្តណាដូចអាត្មាអីហ្នឹងញាតិញោមមកទុកចិត្តអាត្មាមិនកើតចិត្តអាត្មាមាននៅក្នុងចិត្តញាតិញោមដែរណាមាននៅជាប់គ្នាទេអត់ទេឥឡូវបើសិនជាផ្ញើវាសនាមកលើអាត្មាផ្ញើមិនកើតទៅបើខុសគ្នាអញ្ចឹងណាគឺគ្រាន់ថាត្រឹមរលឹកគ្នាអីប៉ុណ្ណឹងបានណាក៏ប៉ុន្តែឲ្យពឹងយ៉ាងម៉េចទៅវាទីតីអំពីគ្នានឹងនៅថ្ងៃក្រោយទៅវាមានវិបត្តិមានអីតែប្រការផ្សេងផ្សេងទៅយើងវាទៅជាបុគ្គលអត់មានសេចក្តីសុខបាត់ទៅហើយបើសិនជាយើងទុកចិត្តលើបុគ្គលណាឲ្យវាខ្លាំងពេកនោះណាចឹងបានជាមនុស្សខ្លះរហូតដល់ទៅសម្លាប់ខ្លួននោះដោយសារអីវាផ្ញើសេចក្តីទុកចិត្តហ្នឹងលើអ្នកដទៃអស់រលេងជាពិសេសយុវជនយុវនារីអីហ្នឹងមើលស្រឡាញ់គេស្បត់ស្បែគ្នាហើយតាំងពីតូចមកម៉ែឪខំថែកម្លាំងទឹកចិត្តម៉ែឪនេះបើរហូតលើកថារឿងទុំទាវហ្នឹងថាជារឿងកាច់បំបាក់ប្រពៃណីអីណាណីយើងពិចារណាតាមអំណាចកិលេសរបស់មនុស្សស្រឡាញ់គ្នាណាអាហ្នឹងវាឃើញតោម៉ែឪចឹងហើយនឹងតាមពិតអំណាចកិលេសហ្នឹងវាធ្វើឲ្យលែងដឹងគុណម៉ែទៅថាម៉ែហ្នឹងម៉ែបខំបខំមែនហ្នឹងឯង វាមិនស្អីណាបខំឲ្យការជាមួយអ្នកណាអ្នកណីហ្នឹងអាហ្នឹងតាមពិតហើយណាប៉ុន្តែយើងនឹករឿងអតីតកាលវិញមកដែលគាត់ថ្នមយើងតាំងពីតូចមកតាំងពីនៅក្នុងពោះតាំងពីបៅដោះតាំងពីកញ្ចុកបាយតាំងពីតូចមកស្រាប់តែពេញកំមុំព្រឹបជួបប្រុសស្នេហ៍លែងគិតម៉ែបណ្ដោយហើយនឹងគេលើកថាជារឿងត្រូវទៀតណាយកសិក្សាទៀតណានឹងគឺរឿងដែលមនុស្សចិត្តតែគិតណាចិត្តតែគិតថារឿងហ្នឹងវាត្រឹមត្រូវស្ដីឲ្យម៉ែបើម៉ែឯងស្រឡាញ់ការខ្លួនឯងទៅណាអីថាខ្លួនឯងហ្នឹងគ្រាន់បើខ្លួនឯងហ្នឹងត្រូវណាអីហើយនិយាយជាមួយព្រះនិយាយអញ្ចឹងមានបានម៉ាក់ដឹងម៉ែថាជាព្រះថាជាព្រហ្មឯណាហ្នឹងហើយជាមួយទុំហ្នឹងបើមិនមានលោកតន់ដឹកមុខទេមិនមានតណ្ហាទេមិនមានសេចក្តីស្រឡាញ់ក្នុងស្នេហាទេតើឲ្យស្ម័គ្រស្លាប់ជាមួយទុំទេស្ម័គ្រស្លាប់នោះដោយសារអំណាចតណ្ហាបើមិនមានតណ្ហាក្នុងរឿងទុំហ្នឹងទេតើសុខចិត្តស្លាប់មកពីណាមើលពិនិត្យឲ្យដិតដល់មើលយើងសិក្សារឿងនីមួយនីមួយរឿងពិតក៏ដោយមិនពិតក៏ដោយដែលធ្វើឲ្យជីវិតយើងយកជាកតិបាននេះនឹងសំបីតែរឿងជាដកសពគ្រប់ហ្នឹងវាទល់តែប្រើបញ្ញាគិតពីរឿងធម្មជាតិហ្នឹងហើយបើសិនស្ម័គ្រស្លាប់ជាមួយទុំហ្នឹងបើទុំកើតឃ្លុងណាទុំហ្នឹងជាមនុស្សខ្ទើយទៅវិញណាស្ម័គ្រទៅស្លាប់មួយទុំទេវាអត់ទេមិនដោយអំណាចតណ្ហាមិនដោយអំណាចកិលេសហើយទុំហ្នឹងក៏ដូចគ្នាអញ្ចឹងហើយបើនាងទាវហ្នឹងក៏ឆត់ច្រមុះទេទៅស្លាប់ទេណាមានទៅស្លាប់ទេឬក៏ស្លាប់ដោយសារសម្រស់នាងហ្នឹងគេណាតណ្ហាដឹកមុខទៅលែងស្ដាយសំណោះកម្លាំងកាយម៉ែឪដូចខំថ្នាក់ថ្នម3បំពេតាំងពីក្រហមមកហើយហើយគេចាត់ថារឿងហ្នឹងត្រូវហើយរឿងហ្នឹងក្នុងសង្គមហ្នឹងគេចាត់ថាត្រូវហើយត្រូវក៏ត្រូវទៅចោះហ្នឹងត្រូវក៏ត្រូវទៅឥឡូវថាទាវម៉ែបខំបានស្លាប់ចិត្តទុំរឿងអីដែរមានម៉ែឪបខំឯណាយករបស់ដែលម៉ែឪស្រឡាញ់ហ្នឹងសុខចិត្តទៅស្លាប់ណាស្លាប់ក៏ស្លាប់ទៅមនុស្សរមិលគុណសិតណាហើយយកមកធ្វើជារឿងថាជារឿងល្អអីសពគ្រប់ហ្នឹងនេះជុំមកជុំវិញបញ្ហាជីវិតយើងដូចគ្នាណាដូចគ្នាទាំងអស់ការប្រព្រឹត្តដល់ថ្ងៃហ្នឹងយើងមកយើងស្ដាប់ប្រសូតស្ដាប់អីទៅវាមកច្បាស់នៅក្នុងរឿងបរមត្តដែលសត្វលោកប្រព្រឹត្តទៅតាមកម្មយ៉ាងណាមានជាដកនឹងឯងជារឿងជាគ្រឿងឆ្លុះបញ្ចាំងឲ្យឃើញថាការវិវត្តទៅនៃបរមត្តធម៌ហ្នឹងវាអត់មានទៅលើអំណាចសត្វបុគ្គលតួខ្លួនទេណាហើយការប្រព្រឹត្តរបស់យើងហ្នឹងក៏វាត្រូវតែអាស្រ័យទៅលើសមត្ថភាពរបស់ខ្លួនឯងរៀងរៀងខ្លួនគឺថាកុំភ្លេចខ្លួនកាលណាភ្លេចខ្លួនមេរៀនហ្នឹងជួយអត់តន់ទេជួយអត់តន់ជួបប្រទះរឿងនេះរឿងនោះអីមេរៀនហ្នឹងជួយអត់តន់ទេសូម្បីតែសួរទៅរនឹកមិនឃើញផងឯមេរៀនអីមកជួយខ្ញុំតន់លោកឯលោកណាអញ្ចឹងបើថាមេរៀនហ្នឹងនឹកមិនតន់ទេអ្វីដែលយើងត្រូវនឹកមុនគេនឹកមេរៀនមិនតន់ហ្នឹងនឹកអីមុនគេទៅដើម្បីជួយសម្រាកជួយសម្រន់ការខឹងការចង់ការអីទាំងអស់ហ្នឹងឲ្យវាស្បែកទៅនឹកអីមុនគេដឹងទេខ្ញុំដឹងហ៎ឥឡូវនឹកធោះវានឹកអត់ឃើញលោភៈ8ដួងរត់ថាមួយណាក៏មិនត្រូវណាណានឹកអីដែលថាសនុកនឹកជាងគេហើយយើងទៅជាមនុស្សមានសេរីភាពមិនជាខ្ញុំនៃកិលេសខ្លាំងពេកនោះណាត្រូវនឹកអីណានឹកអីក៏នឹកទៅណាកុំឲ្យតែនឹកអារឿងខឹងនឹងខ្លាំងពេកណាណាយើងអាចនឹកគុណព្រះពុទ្ធមែនទេណាបង្អោនគុណរបស់ព្រះអង្គថាព្រះអង្គបរិសុទ្ធណាព្រះអង្គមានបញ្ញាណាព្រះអង្គឆ្លងផុតអំពីត្រៃភពហើយហើយសត្វលោកដែលមិនតន់ឆ្លងផុតហ្នឹងគឺដូចខ្ញុំនឹងឯងប្រកែខឹងណាអញ្ចឹងកាលណាយើងយកព្រះអង្គមកដាក់ចិត្តយើងហាក់បីដូចជាព្រះអង្គនៅខាងមុខយើង នឹងខឹងខ្លាំងណាស់មើលព្រះអង្គឃើញរត់ទៅលើផ្ទះមើលពុទ្ធរូបណាអព្រះអង្គហើយព្រះអង្គបែងគុំព្រះអង្គទៅណាអានឹងវាមានវិធីច្រើនតាមសេចក្តីជ្រះថ្លារបស់យើងណានឹងហើយយើងនឹកទៅដល់ព្រះសាវកព្រះសារីបុត្រព្រះមហាមោគលានអានេះសំណុកនឹកឯហ្នឹងណាមិនដូចនឹកមេរៀនទេណានឹកមេរៀនយឺតជាងមែនទេណាឥឡូវនឹកព្រះអង្គវិញទៅណានឹកព្រះអង្គវិញទៅតើព្រះអង្គកំពុងមានសភាពយ៉ាងណាណានឹងព្រះអង្គក៏បានសម្ដែងហើយព្រះអង្គសម្ដែងថាអ្នកណាដែលបាននឹកតថាគតឲ្យតែនឹកពិតប្រាកដកុំឲ្យតែនឹកលេងលេងនឹកមែនទេណានឹកព្រះអង្គមែននឹកពធមែននឹកព្រះសង្ឃមែននោះរាគៈទោសៈមោហៈហ្នឹងមិនអាចគ្រប់សង្កត់ចិត្តបានទេនឹងព្រះអង្គសម្ដែងច្បាស់ព្រះអង្គអះអាងថាឲ្យតែបាននឹកព្រះអង្គប៉ុន្តែនឹកនឹងនឹកឲ្យស្គាល់ព្រះអង្គផងណានឹកនឹងព្រះអង្គជាព្រះអរហន្តព្រោះព្រះអង្គត្រាស់ដឹងនៅសច្ចធម៌សម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅញាយធម៌ទាំងពួងណាស្វសុគតោព្រះអង្គមានដំណើរទៅកាន់ត្រៃភពដោយល្អទៅកាន់សុន្តរឋានសុន្តរៈនឹងល្អគឺព្រះនិព្វានណាឃើញព្រះអង្គនិមន្តទៅធ្វើឲ្យដូចឃើញព្រះអង្គទៅណាហើយបើយើងបង្អោនចិត្តទៅឃើញព្រះអង្គអញ្ចឹងហើយណាខ្មាស់ព្រះអង្គហ៎ព្រះអង្គនៅចិត្តនឹងខ្មាស់ព្រះអង្គហ៎ណាខ្មាស់ព្រះអង្គណាហើយគោរពព្រះអង្គណានឹងយើងឧបមាតែប៉ុណ្ណេះយើងកំពុងតែខឹងរនោងរណាងមូទូលអ៊ូច្រើនអីហ្នឹងបើសិនជាឃើញព្រះអានន្ទហោះចុះឲ្យដល់អាកាសមកញោមអាត្មាមកហើយណាក៏លេចឃើញទៅលុបចុះពីអាកាសមកញោមកំពុងនិយាយអីហ្នឹងអូប្រគុណម្ចាស់ហើយណាមិនមែនទៅយ៉ាណាមិនមែនមកអញ្ចឹងទៀតតាទេមែនទេនឹងបើសិនជាយើងចេះបង្អោនអាហ្នឹងជារឿងមួយដែលគួរឲ្យញាតិញោមហ្នឹងគិតណាបើនឹករឿងណាមិនចាំបាច់ព្រះអានន្ទផងញាតិញោមកំពុងតែខឹងនៅផ្ទះហ្នឹងណាកណ្ដោឡូឡាឡូឡាអាត្មាទៅដល់ញោមមិនអីហើយនៅឡូឡាដាក់អាត្មាទៀតទេតែអញ្ចឹងហ្នឹងត្រឹមតែអាត្មាមនុស្សធម្មតាអីអញ្ចឹងត្រឹមនឹកអញ្ចឹងណាមានវិធីច្រើនណាស់ដែលយើងច្បាំងជាមួយនឹងកិលេសមិនបដ ாய் វាហើយជំទម្រាំតែយើងចេះនឹកគុណព្រះសម្មាសម្ពុទ្ធទៀតហ្នឹងហើយមួយយ៉ាងយើងនឹកឃើញទៀតថាខ្ញុំជាកូនព្រះជាកូនព្រះអង្គណាព្រះអង្គបានផ្ដាំឲ្យនិយាយល្អព្រះអង្គឲ្យគិតល្អព្រះអង្គឲ្យធ្វើល្អបើកាលណាខ្ញុំធ្វើអាក្រក់មានន័យថាខ្ញុំជាកូនអកតញ្ញូឃើញទេហ្នឹងហើយបងរបស់ខ្ញុំដូចជារាហុលរាហុលតែងតែទូនមានប្អូនថាឲ្យធ្វើល្អឲ្យនិយាយល្អឲ្យប្រព្រឹត្តល្អណាបើសិនជាខ្ញុំមិនធ្វើតាមបងប្រុសទេខ្ញុំនឹងទៅជាប្អូនមានអ្នករឹងតាអឹងច្មុះរឹងណាអានឹងនិយាយឲ្យច្រើនអញ្ចឹងទៅបើនឹករកមេរៀនមិនឃើញទេនឹករកព្រះអង្គអញ្ចឹងវិញទៅណាអាហ្នឹងយើងទៅជាមនុស្សល្អហើយក្នុងការនិយាយរបស់យើងយើងប្រុងប្រៀបជានិច្ចថាព្រះអង្គនៅចិត្តយើងអញ្ចឹងបើព្រះអង្គនៅចិត្តយើងជានិច្ចអញ្ចឹងយើងនិយាយមិនប្រុងប្រៀបឬក៏មិនប្រុងប្រៀបប្រុងប្រៀបចិត្តដែលយើងនិយាយហេះហោហាក់អត់បានការត្រូវសើចសើចទៅត្រូវស្អីស្អីទៅត្រូវកំ pl ែងកំ pl ែងទៅត្រូវនិយាយដើមគេនិយាយខ្លះទៅត្រូវសម្លុតគេសម្លុតខ្លះទៅមានទុកព្រះអង្គនៅក្នុងចិត្តទេឃើញទេឃើញឆ្កំឆ្គងឯកន្លែងហ្នឹងជឿតែឆ្កំឆ្គងទេកន្លែងហ្នឹងមិនចាំបាច់ថាយើងដល់យើងនិយាយមុខព្រះអង្គទេសំបីតែនៅឯណាក៏ដោយក៏ប៉ុន្តែមានឈ្មោះថាឧបាសិកាឃើញទេឧបាសិកាឧបាសកប្រែឲ្យច្បាស់ថាអ្នកចូលទៅអង្គុយចិត្តបរតនត្រ័យស្គាល់ហើយអាឈ្មោះខ្លួនឯងហ្នឹងឧបាសិកាហ្នឹងពីរោះណាស់ណាស្មើប្រែថាអ្នកអង្គុយចិត្តពុទ្ធអង្គុយចិត្តពធអង្គុយចិត្តប្រសង្ឃហើយបានឈ្មោះអីល្អជាងហ្នឹងទៀតញាតិញោមចង់បានឈ្មោះអីទៀតឡើយហ្នឹង ចង់បានឈ្មោះលោកជំទាវហ្នឹងណាជំទាវអង្គុយចិត្តលោកធំទេហើយលោកធំនឹងប្រសើរជាងប្រពុតទេណាចឹងមកលោកយាយខ្លះហ្នឹងហៅគាត់បាសិកាគាត់មិនព្រមទេគាត់ឲ្យហៅលោកយាយសីលវតីវាទៅចេះទៀតណាហើយហ្នឹងក៏ល្អដែរលោកយាយមានសិលចុះបាសិកាអត់សិលចុះណាបើអត់សិលហៅបាសិកាកើតទេត្រូវតែមានសិលនឹងឯងណាណាស្មានសង្ឃឹមថានិយាយមួយថ្ងៃនេះឲ្យបានប្រយោជន៍ណាឲ្យបានប្រយោជន៍ក្នុងជីវិតណាក្នុងជីវិតចឹងធ្វើម៉េចមុននឹងយើងគិតថាចង់ឈ្នះអ្នកដទៃអីដោយប្រការណាមួយយើងត្រូវគិតថាកុំធ្វើបាបខ្លួនឯងណាត្រូវសន្តោសខ្លួនឯងមុនសន្តោសអ្នកណាទាំងអស់ណាយើងថាទ្រាំមិនបានទេជាមួយអ្នកដទៃអីធ្វើយ៉ាងម៉េចយ៉ាងម៉េចយើងត្រូវតែខឹងយើងត្រូវតែបន្ទោសយើងត្រូវតែស្អីស្អីហ្នឹងនឹងកុំតាន់អាចទៅអីបើតើគ្រាន់តែយើងទៅវឹកឈ្មោះថាយើងធ្វើបាបខ្លួនឯងដូច្នេះត្រូវតែសន្តោសខ្លួនឯងសិនសន្តោសត្រង់តែថាមិនយកភ្លើងមកដុតចិត្តខ្លួនឯងណាភ្លើងព្រះអង្គសម្ដែងថារាគៈគិណាភ្លើងគឺរាគៈតោសកិភ្លើងគឺតោសៈមោហកិភ្លើងគឺមោហៈនឹងដុតទន្ទ្រានណាសន្តានចិត្តរបស់យើងរាល់ថ្ងៃណាដូច្នេះត្រូវតែប្រើវិធីមួយគឺសង្កេតពិនិត្យរាល់សកម្មភាពរបស់យើងឲ្យដឹងថាធ្វើអីក៏ដោយញាតិញោមតាណាក៏ដោយតែភ្លេចព្រះមាចូលអាហ្នឹងផ្ដាំមួយម៉ាត់អញ្ចឹងណាព្រះហើយមាត្រូវគ្នាដែរណាមាតែងតែតាមផ្ចាញ់ព្រះណាព្រះអង្គអត់មានធ្វើអីមាទេប៉ុន្តែមាធ្វើបាបព្រះអង្គបានទេឈ្នះព្រះអង្គទេអត់ឈ្នះទេសភាពនៃកុសលធម៌សភាពនៃមេត្តាករុណាឧបេក្ខាដូចជាព្រះមិនដូចជាព្រះជាព្រះហ្នឹងតែម្ដងគឺជាតួអង្គព្រះសម្មាសម្ពុទ្ធព្រោះបង្អោចេញមកអំពីព្រះអង្គព្រះអង្គអញ្ចឹងអ្វីណាដែលចេញពីព្រះអង្គព្រះអង្គចេញពីគំនិតព្រះអង្គចេញមកគឺជាព្រះអង្គនឹងឯងហើយរូបកាយរបស់ព្រះអង្គពិតប្រាកដវាត្រឹមតែជាធាតុ4ធម្មតាហ្នឹងគំនិតដែលព្រះអង្គសម្ដែងមកថាអនិច្ចំពាក្យហ្នឹងចេញពីព្រះពុទ្ធណាប្រសូតចេញពីព្រះពុទ្ធហើយដែលយើងចេះអនិច្ចំអញ្ចឹងព្រះពុទ្ធមានស្លាប់ឯណាព្រះពុទ្ធមានបរិនិព្វានទៅបាត់ណាអញ្ចឹងអនិច្ចំនៅក្នុងយើងហ្នឹងពាក្យមួយម៉ាត់ហ្នឹងគឺចេញមកពីព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គអត់ស្លាប់ទេព្រះអង្គនៅចិត្តយើងណាមេត្តាករុណាមុទិតាឧបេក្ខាអីសពគ្រប់ប្រការហ្នឹងទុកសន្តានចិត្តយើងជាបច្ចាដីយើងចេះជ្រះថ្លាទៅអត្តរៈទៅអីហ្នឹងគេទៅបច្ចាដីសម្រាប់តម្កល់ព្រះសរីរកធាតុទៅលង្កាទៅអីណាអីយើងដឹងហើយថាមានកន្លែងតម្កល់ព្រះបរមសរីរកធាតុក៏ប៉ុន្តែសន្តានចិត្តរបស់យើងទៅជាចេតិយពិតប្រាកដសូម្បីតែយើងទៅថ្វាយបង្គំកន្លែងបច្ចេតិយក៏ដើម្បីបង្អោនសេចក្តីជ្រះថ្លាយកគុណព្រះអង្គមកដាក់ក្នុងចិត្តតែដដែលទេអានោះវាគ្រាន់តែជាអារម្មណ៍ចេតិយនៅអត្តរៈនៅស្រីលង្កាឯណាឯណីតាវតឹងអីយ៉ាងម៉េចមិនមែនបុណ្យនឹងវាជាប់ជាមួយចេតិយនឹងទេវាគ្រាន់តែជាអារម្មណ៍តែប៉ុណ្ណោះឯងហើយដល់សម្រេចបុណ្យណាគុណរបស់ព្រះអង្គដែលកើតពិតប្រាកដមែនទេនៅឯណានៅចេតិយឬក៏នៅចិត្តនៅចិត្តដូចថ្មិលគេទៅមើលចេតិយដែរបានបុណ្យទេអត់អញ្ចឹងចេតិយនឹងផ្ដល់បុណ្យឲ្យថ្មិលបានទេអត់បានទេអ្នកអត់ជ្រះថ្លាយកអត់បានហ្នឹងអានេះគ្រាន់តែជារូបចម្លងណាហើយតាមពិតប្រាកដគឺនៅក្នុងសន្តានចិត្តរបស់យើងណាថ្ងៃហ្នឹងគឺអត់ចង់រៀនមេរៀនអីទេចង់និយាយហ្មងណានិយាយថាយើងសិក្សាហ្នឹងទិសដៅយើងទៅណាណាទិសដៅរបស់យើងឧទាហរណ៍ថាយើងទៅភ្នំពេញសំបីតែយើងត្រូវឈប់សម្រាកអីខ្លះមានទេសភាពល្អមានសួនច្បារអីយ៉ាងម៉េចណាមានផ្លូវរលិរលាក់អីយ៉ាងណាក៏ត្រូវតែព្យាយាមទៅទៀតព្រោះគោលដៅគឺភ្នំពេញចឹងណាដំណើរយើងទិសដៅគឺព្រះនិព្វានណាមិនមែនទិសដៅនៅក្នុងសង្សារវដ្តទេសេចក្តីទុក្ខសេចក្តីលំបាកដូចជាផ្លូវរលាក់ យើងជ្រាបហើយដឹកអីអីតាមម៉ូតូដែលអត់គម្របតែផ្លូវរលាក់ជ្រុះអស់ណាហើយអ្វីៗមកដល់ជីវិតហ្នឹងតែវាខ្លាំងពេកទៅជ្រុះបនជ្រុះកុសលអស់ដឹងណាដែលដឹងថាអញ្ចឹងណាធ្វើបនកំពុងលឺមេក្រូទឹងទឹងណាដល់វាប៉ះរឿងអីដូចជាផ្លូវរលាក់រលាក់ជ្រុះអស់តែបើមានគម្របបើមានគម្របឲ្យចាក់សោទៀតជ្រុះដែរណាស្អីជាគម្របណាស្អីជាគម្របហើយស្អីជាសោចេះចាក់សោបនទុកដែរចេះមានគម្របថែរក្សាទុកដែរណាហ្នឹងអាហ្នឹងយើងរត់ដែររត់អីចាក់សោទៅណាប្រយ័ត្នជ្រុះអស់ណានិយាយចឹងថាធម្មតាអីក៏ដូចនិយាយលេងចឹងលេងមិនបើជីវិតយើងវាអញ្ចឹងណាហើយបើសិនជាយើងរៀនធម៌សិក្សាធម៌ស្ដាប់ធម៌មិនដើម្បីចម្រើនរឿងហ្នឹងទេតែយើងទៅចម្រើនអីទៅចម្រើនខឹងហ៎ហើយទៅចម្រើនលោចទៅចម្រើនកាចមែនទេសរុបមកវិញគឺជីវិតប្រចាំថ្ងៃនៃជីវិតប្រចាំវ៉ាន់ធម្មបដិបត្តិនៃជីវិតប្រចាំវ៉ាន់គឺជាធម៌បដិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃមិនមែនថាដល់សិក្សាបានខ្ញុំអ្នកធម៌ហើយដល់តែពេលឈប់សិក្សាចេញពីសាលាធម៌ហើយណាកុំអាងពាក្យហ្នឹងណាអញ្ចឹងបានថាការដែលដូចនៅស្រីលង្កាអីគេស្លៀកពាក់សទៅហ្នឹងបង្ហាញថាសិទ្ធិអ្នកទៅគោរពអាហ្នឹងមកគេស្លៀកពាក់សហ្នឹងណាជាម្យ៉ាងដែរស្លៀកពាក់សហ្នឹងប៉ុន្តែប្រយ័ត្នតែស្លៀកសហើយវាមិនដឹងខ្លួនឯងសណាជួនកាលវាអត់ដឹងតួនាទីណាបាបចិត្តអីហ្នឹងក៏ដោយណាតែព្រះអង្គចាំបាច់ឲ្យមានជីវរមានខ្នាតមានអីហ្នឹងប្រយោជន៍ណាញាតិញោមថ្មីបើបន់វានៅនឹងចិត្តក៏ប៉ុន្តែហ្នឹងគឺជាក្រិតវិន័យមួយដែលឲ្យបព្វជិតហ្នឹងដឹងខ្លួនកលេចមើលខ្លួនឯងគឺខុសគេណាកលេចមើលខ្លួនឯងគឺខុសគេដើរទៅណាក៏ខុសគេដែរធ្វើអីមិនសមគេចាប់អារម្មណ៍ភ្លាមឃើញទេជារបងមួយល្អទេនឹងសំបីត្រឹមជីវរហើយនឹងកោសៈប៉ុណ្ណឹងចេះឥឡូវដូចកំឡោះអីដូចលោកអញ្ចឹងបួសមែនក៏ប៉ុន្តែអត់ស្លៀកស្បង់ស្លៀកជាពលទេឲ្យកាន់សិក្ខាបទអញ្ចឹងដើរទៅដល់ស្រុកអាសក់ក៏នៅដូចគេស្អីក៏នៅដូចគេប្រឡងបានទេងាយទេងាយចូលទៅទេចូលរ៉ាអូខេសិនបាត់ហើយណាចុះបើវាដូចគេទាំងអស់ហើយចុះបើមើលខ្លួនឯងអត់ដូចគេហ៊ានទេហ៊ានចូលទៅសាកការ៉ាអូខេបន្តិចទេអត់ទេគេដឹងភ្លាមឃើញទេហ្នឹងហើយកាលណាអត់មានឲ្យដាក់ខុសគេអញ្ចឹងទេហើយឲ្យស្លៀកដូចគេធម្មតាសក់ក៏សិតដូចគេធម្មតាគ្រាន់តែចូលមកតាំងសច្ចាថាសិក្ខាបទ220ហ្នឹង227ហ្នឹងហួសទៅពីអ្នកស្គាល់ទៅមានណាស្គាល់ទៀតឃើញទេស្រួលចូលទេស្រួលមកល្អចាស់ដដែលណាហ្នឹងហើយយើងស្លៀកពាក់ហ្នឹងក៏ដូចគ្នាអញ្ចឹងដែរដូចថ្ងៃសិលអីយើងស្លៀកជារបៀបទៅវត្តទៅវាហ្នឹងឲ្យដឹងខ្លួនស្លៀកខុសគេណាសម្ដីសម្ដៅក៏ត្រូវតែខុសគេដែរហ្នឹងក៏ប៉ុន្តែស្លៀកឲ្យអត់ដឹងខ្លួនទេក៏មានដែរដូចលោកយាយមួយហ្នឹងគាត់ទៅវត្តក្មេងមួយវាសាកចិត្តណាធ្លាប់និយាយហើយរឿងហ្នឹងលោកយាយមកពីណាអញមកពីវត្តហើយទៅវត្តធ្វើអីទៅសាសិលទៅកាន់សិលសិលប្រហែលសិល8ហើយសិល8តមបាយល្ងាចហ្នឹងហើយអើមកពីតមបាយល្ងាចចឹងមុខដូចស្វាហ្នឹងណាមិនតែប៉ុណ្្នឹងឯងគាត់ថាខ្លាំងកូនអាថាខ្លាំងអាកូនអាកូនអាដូចគេជេរធម្មតាអញ្ចឹងណាណាកូនអាស្អីស្អីអញ្ចឹងទៅវាមើងងាយឯងគ្មានពូជគ្មានដំបូលអាតបល់យកណានោះលងលោកយាយឲ្យសុំទោសសុំទោសស្អី ហើយខ្ញុំសាកលេងតា ខ្ញុំស្មានដល់លោកយាយកាន់សិលទៅ វាអស់កង់ជុក វាសាកមិញប្រាប់អញហ្នឹងហើយ អាហ្នឹងអញ្ចឹង អាហ្នឹងគេមានគេសាកអញ្ចឹងណា។ ហើយរហូតដល់យើងកាន់សិលយូរ តែខ្វះការសិក្សា សូម្បីតែការមេសុមិឆាចារៈ និងអព្រមចរិយសួរ អត់ងាយអ្នកដឹង អត់ងាយអ្នកដឹងទេ។ កាមេក៏ថាកាមេធម្មតា អព្រមក៏អព្រមធម្មតា មិនដឹងថាមួយណាជាមួយណី។ ឥឡូវហៅសួរមួយឥឡូវហ្នឹងណា តាមពិតផ្សេងគ្នាណា ណាផ្សេងគ្នា។ កន្លែងអព្រមចរិយាហ្នឹង ដូចសិលរបស់សាមណេរអញ្ចឹង ដូចសិលរបស់សាមណេរ មសិក្ខាបទហ្នឹងដូចសិលរបស់សាមណេរណា ហើយដល់តែការមេសុមច្ឆាចារៈ អាហ្នឹងខុសពីសិលសាមណេរវិញហើយ។ អញ្ចឹងបានសិក្សាទៅ បានយើងញ៉ាំងសិលជាដើមនឹងឯងឲ្យវាប្រព្រឹត្តទៅបានល្អណា។ សុខសូសង្លបតេបញ្ញា ការស្ដាប់ធម៌ដោយល្អរមែងបាននៅបញ្ញា។ ពុទ្ធហੰតហំមំសង្ឃហੰសារណង្គាចហាមិ។